លេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបាទត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លុងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100000រៀលត្រូវ3លេខឈ្នះបាន8000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆានោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆានោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebook ឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាមសំណាង True Money នេះហួវេលុយនឹងប្រព័ន្ធទូរស័ព្ទ smart រង្វាន់ jackpot នឹងធ្វើការកាលឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែមគោរពជំរាបសួរប្រិយមិត្តបងប្អូនក៏ដូចជាអតីតជនរបស់ក្រុមហ៊ុនឆ្នោតនាមនំសំណាងទាំងអស់ចាសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីការចែកលទ្ធផលឆ្នោតលតោ639ចាវត្តត្រឡំជួបគ្នាសាជាថ្មីម្ដងទៀតហើយដែលត្រូវថ្ងៃទី9ខែតុលាឆ្នាំ2021ដែលទឹកប្រាក់រង្វាន់ Jackpot របស់យើងនៅក្នុងយកនេះផងដែរគឺការឡើងរហូតទៅដល់166,125ដុល្លារសហរដ្ឋអាមេរិកដូច្នេះហើយពុកម៉ែបងប្អូនដែលបានផ្សងសំណាងហើយ complete ណាចូលរួមក្នុងការផ្ទៀងផ្ទាត់លទ្ធផលជាមួយនឹងនាងខ្ញុំទាំងអស់គ្នាផងដែរចាមុននឹងជម្រាបជូនជាមួយនឹងលទ្ធផលរបស់យើងនៅក្នុងយប់នេះចានេះខ្ញុំក៏សូមណែនាំពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងការផ្សងសំណាងផងដែរចាសម្រាប់ឆ្នោត Lotto 639ពុកម៉ែបងប្អូនទាំងអស់គ្នាគ្រាន់តែជ្រើសរើសពីលេខ1ដល់លេខ39ក្នុងមួយខ្សែដែលចំណាយទឹកប្រាក់ត្រឹមតែ2000រៀលតែប៉ុណ្ណោះចាសបងប្អូនអាចជ្រើសរើស6ខ្ទង់ដែលបងប្អូនពេញចិត្តចាសហើយសម្រាប់ការផ្សងសំណាងបានតាមរយៈភ្នាក់ងារឆ្នោតនាមនំសំណាងភ្នាក់ងារ True Money ក៏ដូចជាលីហួរទូទាំងប្រទេសដែរម្ដងដែលមានប័ណ្ណផ្លាកសញ្ញាឆ្នោតនាមសំណាងជាសម្គាល់ផងដែរជាពិសេសពុកម៉ែបងប្អូនទាំងអស់គ្នាក៏អាចផ្សងបានតាមរយៈប្រព័ន្ធ Smart និង PayPal បានផងដែរចាសសម្រាប់ការផ្សងសំណាងតាមរយៈប្រព័ន្ធ Smart ពុកម៉ែបងប្អូនទាំងអស់គ្នាគ្រាន់តែចុចផ្កាយ6639ត្រង់ជ្រូករួចធ្វើតាមការណែនាំចាសរួចជាការស្រេចចាសឥឡូវនេះយើងចូលមកទៀងផ្ទាត់ជាមួយនឹងលទ្ធផលរបស់យើងទាំងអស់គ្នាចាសសម្រាប់លទ្ធផលទី1ដែលចេញនៅក្នុងយប់ថ្ងៃនេះគឺបានទៅលើលេខ20ចាសសម្រាប់លទ្ធផលគ្រាប់ទី2គឺបានទៅលើលេខ03ចានឹងគ្រាប់លទ្ធផលទី3គឺបានទៅលើលេខ27ចាសម្រាប់លទ្ធផលទី4គឺបានទៅលើលេខចាគឺបានទៅលើលេខ13ចានឹងលទ្ធផលគ្រាប់ទី5គឺបានទៅលើលេខ08ចាអតិថិជនណាខ្លះហើយដែលកំពុងតែត្រូវនឹងលេខ3ខ្ទង់4ខ្ទង់ក៏ដូចជា5ខ្ទង់ចាឥឡូវនេះយើងចូលមកទៀងទាត់ជាមួយនឹងលទ្ធផលរបស់យើងចុងក្រោយទាំងអស់គ្នាគឺបានទៅលើលេខ31ចាសូមបញ្ជាក់ជាមួយនឹងលទ្ធផលម្ដងទៀតគឺបានទៅលើលេខ20លេខ03លេខ27លេខ13លេខ08និងលេខ31ចាពុកម៉ែបងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងហើយមែនទេថានៅក្នុងយប់ថ្ងៃនេះមានពុកម៉ែបងប្អូនណាខ្លះដែលមានសំណាងឈ្នះជាមួយនឹងទឹកប្រាក់រង្វាន់ Jackpot របស់យើងតែមុននឹងជម្រាបជូននាងខ្ញុំក៏សូមជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាពីរបៀបក្នុងការផ្ទៀងផ្ទាត់លទ្ធផលផងដែរសម្រាប់ពុកម៉ែបងប្អូនដែលត្រូវនឹងលេខ3ខ្ទង់ទទួលទឹកប្រាក់បាន8000រៀល4ខ្ទង់បាន100000រៀល5ខ្ទង់បាន4លានរៀលប្រសិនបើពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវជាមួយនឹង6ខ្ទង់តែម្ដងដោយមិនចាំបាច់គិតតាមលំដាប់នោះទេលោកអ្នកនឹងក្លាយទៅជាម្ចាស់រង្វាន់ Jackpot តែម្ដងចា៎សម្រាប់ការផ្ទៀងផ្ទាត់លទ្ធផលរបស់យើងពុកម៉ែបងប្អូនទាំងអស់គ្នាអាចផ្ទៀងផ្ទាត់បានតាមរយៈ YouTube Website ឆ្នោតនាមសំណាងក៏ដូចជា Page របស់ក្រុមហ៊ុនឆ្នោតនាមសំណាងផ្ទាល់តែម្ដងនិងតាមរយៈវិទ្យុ Town FM 102.25 វេលាម៉ោង 7:40 នាទីនិងនៅពេលព្រឹកម៉ោង 8:55 នាទីផងដែរចា៎ឥឡូវនេះមិនអោយពុកម៉ែបងប្អូនទាំងអស់គ្នារង់ចាំយូរទេចា៎សម្រាប់អ្នកឈ្នះរង្វាន់ Jackpot របស់យើងនៅក្នុងយប់នេះគឺ
អត់មានទេចាចូលរួមសោកស្ដាយមែនតើក៏ប៉ុន្តែទឹកប្រាក់រង្វាន់ Jackpot របស់យើងនៅយប់ស្អែកនៅតែបន្តការឡើងទៀតហើយគឺការឡើងរហូតដល់ $166,178 ដុល្លារសហរដ្ឋអាមេរិកដូច្នេះពុកម៉ែបងប្អូនកុំភ្លេចណាផ្សងសំណាងជាបន្តទៀតចា៎ឥឡូវនេះពីកម្មវិធីក៏ឈានដល់ទីបញ្ចប់ហើយនេះខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងចា៎ហើយក៏សូមគោរពជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបប្រទះតែសំណាងល្អនិងមានសុខភាពល្អនិងមានសំណាងឈ្នះជាមួយនឹងទឹកប្រាក់រង្វាន់ Jackpot របស់យើងគ្រប់ពីគ្នាផងដែរខណៈពេលនេះវត្តមាននាងខ្ញុំនិងក្រុមការងារសូមអរគុណនិងសូមគោរពលាសួស្តីថ្ងៃនេះនាងខ្ញុំនឹងជម្រាបជូនលោកអ្នកពីរបៀបលេងឆ្នោត Lotto 639លោកអ្នកគ្រាន់តែចំណាយ2000រៀលក្នុងមួយខ្សែនឹងមានឱកាសឈ្នះរង្វាន់ Jackpot ដ៏ច្រើនសន្ធឹកសន្ធាប់គឺចាប់ពី $120,000 ឡើងទៅហើយរង្វាន់នេះនឹងបន្តការឡើងប្រសិនគ្មានអ្នកឈ្នះម្ចាស់រង្វាន់ធំទី6របស់ឆ្នោតដេណនសំណាងដែលទៅឈ្នះទឹកប្រាក់ Jackpot $144,067នៅឆ្នាំ2019គឺបងប្រុសអ៊ុនឆេងលីនោះនៅខេត្តកំពង់ឆ្នាំងដើម្បីឈ្នះរង្វាន់ Jackpot លោកអ្នកត្រូវរើស6លេខគឺចាប់ពីលេខ1ដល់លេខ39ក្នុងទឹកប្រាក់2000រៀលប៉ុណ្ណោះក្នុងមួយខ្សែដោយលោកអ្នកមិនអាចរើសលេខស្ទួនបានទេរបៀបផ្ទៀងផ្ទាត់លទ្ធផលបានត្រូវទាំង6លេខលោកអ្នកនឹងក្លាយជាម្ចាស់រង្វាន់ធំ Jackpot ប៉ុន្តែយើងក៏មានរង្វាន់លួងចិត្តសម្រាប់អតិថិជនដែលត្រូវ5លេខឈ្នះបាន4លានរៀលត្រូវ4លេខឈ្នះបាន100,000រៀលត្រូវ3លេខឈ្នះបាន8000រៀលលេខដែលត្រូវកុំបាច់តាមលំដាប់នោះទេការចាប់ឆ្នោតនឹងធ្វើឡើងរៀងរាល់ថ្ងៃចាប់ពីម៉ោង 7:20 នាទីយប់នៅក្រុមហ៊ុនឆ្នោតនាមសំណាងផ្លូវជាតិលេខ2ចាក់អង្រៃក្រោមរាជធានីភ្នំពេញមានការផ្សាយផ្ទាល់តាមរយៈ YouTube Website Facebookឬតាមដានលទ្ធផលតាមរយៈ Telegram អាចរកទិញបានតាមភ្នាក់ងារនាំសំណាង True Money នេះហួវេលុយនិងប្រព័ន្ធទូរស័ព្ទ Smart រង្វាន់ Jackpot នឹងធ្វើការកាឡើងជារៀងរាល់ថ្ងៃផ្សងសំណាងថ្ងៃនេះដើម្បីមានឱកាសឈ្នះរង្វាន់ធំ Jackpot ប៉ុន្តែត្រូវចាំថាឱកាសឈ្នះមានសម្រាប់តែអ្នកផ្សងតែប៉ុណ្ណោះជូនពរលោកអ្នកមានឱកាសឈ្នះរង្វាន់ធំ Jackpot គ្រប់គ្នាសម្រាប់ព័ត៌មានបន្ថែម